เนี่ยก็ไม่เอาไปเลยแทนลูกยูชองมาเชื่อแล้วฟังมาเชื่อเอาใช่ไหมเอาแทนรู้ว่าอาจจะจะเป็นข้อใดบอกติดชอบชอบวัดมันชอบเอาเอาฟื้นชีมาใช้ที่ชอบเอาไปตัวชีเนี่ยปุ่มปุ่มจากเราไปดูปุ่มรูบอสอะไรต่างต่างมาแล้วนี่มองเรียกชมเราคือสมบูรณ์ที่บ้วนตาอาการพุ่ยบอกรู้มีบอกรู้เพื่อนตาบอกที่กระชุ่มทำยุปีต่อไปแล้วการที่ปีนี้ต้องมีแต่ประกาศร่างอันยึดการอันยึดร่างอันยึดร่างเออยืนประคองอ่ะฉันมาในถ้าอํายินเตสมองให้คุณมีระโหดแต่ระโหดอ๋อฉันชวนกันบกระโหดได้จังผมទៅกันในกลางในกลางទៅยึดទៅยึดទៅปานแม่ខ្ញុំមានមុខញាប់ដែរហ្នឹងបាទនេះគឺទីចាប់ដើមដំបូងគេអញ្ចឹងមិនចោលទេមិនចោលទេបាទដំបូងដំបូងដុំហើយប៊ុនធឿនទៀតហ្នឹងមិនធម្មតាប៉ុន្តែប៊ុនធឿននេះទឹកសុទ្ធទេមិនមែន ABC ទេណាកុំច្រឡំបាទលោកគ្រូអរគុណណាស់ហើយបានជួបជាមួយលោកគ្រូតើមើលបានជួបតัวមើលនៅក្នុងកាលไลฟ์អត់ស្អាតស្អាតទេខ្ញុំមើលស្អាតស្អាតទេអត់មានមើលចិត្តស្អាតមែនទេស្អាតអត់ស្អាតស្អាតមែនទេបាទសំខាន់គឺគាត់នេះនេះណាហើយគាត់ចេះមើលចិត្តអីចឹងណាច្បាស់អញ្ចឹងយើងដឹងហើយថាអាហារមកព័ន្ធរបស់គាត់គឺមានលក្ខណៈតកាទទួលស្គាល់ពីក្រសួងសុខាភិបាលត្រឹមត្រូវណាមិនលុំលុំទេណាបាទជាកាលไลฟ์បាទไลฟ์នៅព្រៃនៅអាស្រមស្លឹកកន្លែងវិបស្សនាអ្នកខ្លះគេអត់ជឿថាជាអគ្គនាយករួមចាក់អត់ជឿតែខ្ញុំនៅជឿគេសសអញ្ចឹងខ្លះគេថាគ្រូទាយតែស្លឹកអូលុយយកបានតែបានឥឡូវបង្ហាញណាបងប្អូនយើងឃើញណាបាទមើលខ្សែដៃគាត់ទៅបាទនិយាយចំគាត់ចាញ់បាទគាត់ចាញ់ខ្ញុំបន្តិចដោយសារគាត់ពាក់ពេជ្រខ្ញុំអត់មានពេជ្រពាក់គាត់ចាញ់ខ្ញុំកន្លែងហ្នឹងអញ្ចឹងឥឡូវយើងទី9ក៏បានឆ្លើយហើយយើងក៏មិនទាន់ដល់ទីបញ្ចប់ទេយើងនៅធ្វើការបន្តទៀតដើម្បីសាសួរគាត់បន្ថែមទៀតគ្រូបើសិនជាទីតោះខ្ញុំសួរបន្តិចហ្នឹងឲ្យកុំខឹងអីអានេះក្រៅទេណាបងប្អូនយើងកុំលោកស្ដាប់ហើយនិយាយគ្នាហើយបាទសួរទីតោះមិនស្អាតស្អាតស្អាតទៅនិយាយខ្លាំងច្រើនណាណូអូដូចចិត្តណាខ្ញុំថាលួចរាក់ទៅហើយអូដូចចិត្តអីមិនហ៊ាននិយាយតែគ្រូមានណានៃអត់ទេហីយេវាមានតែប្រៃហីតែប្រៃហីប្រៃសអីម៉េចហើយខ្ញុំនៅក្រុងដែរមិនខ្មៅតោះតាមតាមអញ្ចឹងយើងបន្តទៀតថាគ្រូមានប្រមាណ5ទៀតហើយមានគ្រូប្រមាណកន្លែងក្រុមហ៊ុនមើលទៅទៅរងអីមើល